បទវិជា បាទ វិជាលើកលើកបានប៉ុណ្ណឹង បាទ ដាក់ថងចេះបាននេះនេះបទវិជាដៃដូចតកូចេះដៃវិជាដាក់ចេះបានអត់នៅកងែវចឹងហ្មង បាទ និយាយទៅក្តាប់បងក្តាប់ផឹងក្តាប់មកចេញចឹង បាទ តោះក្តាប់ទៀតពេលដែលបងក្តាប់ទៅវាទាញនៅកន្លែងណាខ្លាំងជាងគេដឹងអត់ពេលបងផឹងក្តាប់មិញហ្នឹងទាញដល់មាត់ចង់និយាយថាពេលបងផឹងក្តាប់វាសរសៃដែលវាទាញហ្នឹងទាញនៅកន្លែងណាកឬក៏ស្មាដែលបងចាប់អារម្មណ៍ផឹងមិញផឹងក្តាប់មិញដឹងអត់អត់ដឹង តែ អត់ គ្រាន់តែបញ្ចាក់ទៅស្មានទៅ ស្មាហើយក បាទ ហ្នឹងហើយបងផឹងក្តាប់ម្ដងទៀតបងឈឺប៉ុន្មានឆ្នាំហី អូ5 6ឆ្នាំហើយ តែមួយឆ្នាំហីធ្លាប់ព្យាបាលគេពីមុនមក អូស្អីក៏ចាប់ទៅដែរ ធ្លាប់ព្យាបាលចលនាពីមុនមកអត់ កុំសັບ ធ្លាប់អស់ហើយ បាទ តែការព្យាបាលមកចូលវិទ្យាសាស្ត្រធ្លាប់អត់ តគ្រូច្រើនមើលបងមើលនៅឆ្លងរាប់ចលនាដែរតែតែពីសរសៃតែចាក់តែពីរអត់មានចាក់ច្រើនណា អូធ្លាប់ចាក់មកចូលដែរ បាទ តែចាក់តិច បាទ ហ្នឹងហើយនិយាយទៅមូលហេតុហ្នឹងហើយដែលបងចាក់ទៅវាអត់សូវមានប្រសិទ្ធភាពណា បាទ ដោយសារយើងចាក់តិចពេកមកចូលវាត្រូវការបើកជីពចរសរសៃឈាមយើងច្រើនព្រោះបញ្ហារបស់បងវាមានច្រើនណាដោយបងឃើញអញ្ចឹងណាដៃយើងអត់តន់ពលាបានទេ បាទ ក្តាប់ក៏បជាក្តាប់បានមែនតែវានៅសរសៃយើងនេះអត់ នៅ វានៅរឹងណា នៅ បាទហ្នឹងហើយដោយបងឃើញអញ្ចឹងសរសៃយើងអត់តន់អាលាអស់ហើយហ្នឹងហើយអត់អីពេលបងដើរចាំដើរមកខែដើរមកខែក៏សម្រាប់